ណាអ្វីដែលជាការបូជាដ៏ប្រសើរក្នុងសាសនានេះព្រះអង្គសម្ដែងថាអ្នកមានមុខមាត់យកសក្តានៈទូនីតិមានទ្រព្យសម្បត្តិរាប់រយលានទិញវត្ថុមានតម្លៃដែលមិនអាចកាត់ថ្លៃបានយកមកបូជាតថាគតក៏មិនឈ្មោះថាជាការបូជាដ៏ប្រសើរដែរការបូជាដ៏ប្រសើរគឺការបូជាអីដឹងទេអត់ដឹងទេឃើញទេណាហ្នឹងហើយអ្នកព្រំនៅទៅនេះគេឆ្លើយបដិបត្តិបូជាឃើញទេការបូជាដ៏ប្រសើរគឺយើងបានសិក្សាឱវាទរបស់ព្រះពុទ្ធចេះចាំហើយយើងបានបដិបត្តិផងតាមផងនេះទើបជាការបូជាដ៏ប្រសើរប៉ុន្តែយើងច្រើនទៅដើរខុសទៀតគេនាំទៅឥណ្ឌាទៅសេរីលង្កាភូមិអាត្មាឃើញសង្វេគមើលតាមខ្សែអាត់វីដេអូគេមកម្ដាយឪពុកខ្លះមិនយល់អំពីការបូជាបោះកវលដោះខ្សែកដាក់ក្នុងដៅបូជាព្រះមកវិញឆ្លោះតោះតែងជាមួយកូនចៅពួកគេខំប្រឹងរកស៊ីញើសឈាមរបស់គេទិញឲ្យម៉ែពាក់ម៉ែមិនពាក់យកទៅដោះដាក់ដៅអស់អត់យល់អំពីការបូជាហើយឆ្លោះតោះតែងរវាងម្ដាយឪពុកនិងកូនហ្នឹងអាកូននោះក៏វាមិនយល់ទៅទៀតហើយឆ្លោះជាមួយម្ដាយវាមិនកើតបុណ្យវាទៅកើតអកុសលឃើញទេអាហ្នឹងមកពីយើងវាអត់បានស្ដាប់អត់យល់អំពីការបូជាព្រះអង្គសម្ដែងថាម៉េចថាការបូជាដ៏ប្រសើរគឺអ្នកបានសិក្សារៀនសូត្រធម៌អាសិក្ខាវិន័យរបស់តថាគតចេះចាំហើយបានបដិបត្តិតាមផងនេះទើបជាការបូជាដ៏ប្រសើរតែបរិស័ទយើងសពថ្ងៃណានៅមុខព្រះពុទ្ធាំងសរណង្កេឆាមិសង្ឃាំងសរណង្កេឆាមិធម្មំសរណង្កេឆាមិខ្ញុំព្រះអង្គសូមយកពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកស្មើដោយជីវិតណាចេញពីពពុទ្ធទៅវិញចេញពីមុខលោកទៅវិញកូនឈឺធ្ងន់ខ្លួនឯងមានបញ្ហាមានភ័យព្រួយបាយសីសរណង្កេឆាមិខ្ទមអ្នកតាសរណង្កេឆាមិខ្សែចកេះសរណង្កេឆាមិបោកក្អមសរណង្កេឆាមិភ្លេចព្រះអស់លីងណាហ្នឹងឲ្យភ្លេចខ្លួនឯងអស់ឃើញទេយើងដើរផ្ទុយពីព្រះទាំងអស់ដើរផ្ទុយពុទ្ធវាទរបស់ព្រះអង្គទាំងអស់ព្រះអង្គសម្ដែងតែសុខក្តីទុក្ខក្តីវាអាស្រ័យនៅនឹងខ្លួនយើងបានប្រព្រឹត្តល្អសុខអ្នកខាត់តាំងសម្ាំងកលាំងសុខពភាតាំងសហតតាំងសុខកណោសុខមហតោចៈសុយតាំងព្រះមចារីសុខពេលអរុណរះឡើងពេលណាក៏ដោយរហូតដល់និន្ទ្រាទៅវិញគ្រប់ពេលទាំងអស់សុទ្ធតែជាពេលមង្គលសិរីសួស្តីនៅពេលដែលសត្វលោកបានប្រព្រឹត្តល្អដោយកាយវាចាចិត្តឃើញទេព្រះអង្គសម្ដែងច្បាស់ច្បាស់ប៉ុន្តែយើងអត់បានស្ដាប់អត់បានសិក្សាអត់យល់អ្វីមិនប្រសើរស្មើនឹងញោមមានសទ្ធាទេអ្នកមានសទ្ធាល្អណាស់ទោះបីជាទ្រព្យនឹងមានកម្រិតមធ្យមអន់ថយក្តីតែបើមានសទ្ធាចេះមានមេត្តាចិត្តករណាសង្ឃៈសង្គ្រោះដល់អ្នកដទៃទាំងអមិសសង្ឃៈក្តីធម្មសង្ឃៈក្តីឃើញអ្នកដទៃក្រោបសត់អត់ឃ្លានលំបាកតោកយ៉ាក់ជាងខ្លួននឹងជួយរំលែកអ្វីដែលខ្លួនមានដែលអាចធ្វើទៅបានជឿកម្មនិងផលកម្មសទ្ធាវិបាកសទ្ធាកម្មសកតាសទ្ធាតថាគតពោធិសទ្ធាសំដៅដល់នឹងណាប៉ុន្តែសទ្ធាយើងសពថ្ងៃនេះសំដៅដល់មេត្តាករណាសង្ឃៈចេះសង្គ្រោះដល់អ្នកដទៃណាមានមេត្តាចិត្តអាណិតដល់អ្នកដទៃចេះចែករំលែកអ្វីដែលខ្លួនមានឲ្យអ្នកដទៃរស់អាត្មាបុះគ្មានអ្វីសល់ទេណាមិនមានទ្រព្យសល់ទេអ្វីដែលសល់គឺអរិយទ្រព្យដែលសល់ណាហើយមិនបានទាំងអស់ទៀតណាទាំង7ហ្នឹងណាកំពុងតែខំញាតិញោមប្រគេនមកមួយឆ្នាំបាន2 3ម៉ឺនអត់ទុកខ្លួនទេយកទៅជួយមណ្ឌលកុមារកព្រាទិញកទិញអីយកទៅទុកតាមមណ្ឌលកែប្រែពុកតនដិតពុកញៀនថ្នាំធ្វើកម្មវិធីអប់រំហើយទឹមធ្វើកម្មវិធីនៅបាត់ដបងជួយអ្នកកើតអេតដែលកញ្ចាក់ថ្នាំ200គ្រួសារជាងនោះអស់ចិត្ត20000អស់លីងសំមួយឆ្នាំហ្នឹងហ្នឹងឥឡូវមកទទួលធ្វើសាលារៀននៅស្វាយរៀងនេះមួយខ្នងទៀតទៅតឹង9ម៉ែត្របដោយ32ម៉ែត្រធ្វើបាន50%លោកឡានគេប្រគេនជាង30000ហ្នឹងលោកបាន20000យកទៅធ្វើនឹងបានជាងពាក់កណ្ដាលហើយផ្សំជាមួយបច្ច័យខ្លួនឯងខ្លះចេះតែគិតថាយើងមកទៅទេណាទៅវិញក៏ទៅទៅទេតែយើងមកទៅទេកុំភ្លេចថាមកទៅទេហ្នឹងមកដោយសារអីដោយសារបុណ្យណាទៅវិញកុំឲ្យរអត្តទេមកវិញនឹងអត់បានអញ្ចឹងអ្វីដែលយើងត្រូវខំសន្សំដោយអាត្មាបច្ចៈអញ្ចឹងណាហើយសង្វេគណាស់រាល់ថ្ងៃនេះយើងមើលឃើញសង្គមយើងសង្វេគកូនខ្លះហ៊ានឆ្លុះតោះតែងខ្វែងកំណត់ជាមួយម្ដាយឪពុកខ្លួនឯងកាត់កាលគាត់ចោលដោយសារទ្រព្យចែកឲ្យមិនស្មើហើយយើងយកទៅណាកាត់កាលម៉ែឪខ្លួនឯងបងប្អូនខ្លួនឯងចោលនឹងប្រឹងយកទៅឯណាតែមកខោមកសម្រាប់អត់មានផងមែនទេមកសម្រាប់អត់មានផងណាគេបង្ហាញយើងឲ្យបាត់តអ្នកកើតមកទៅទេអាទៅវិញក៏ទៅអាម៉េចទៅទេអញ្ចឹងយើងអត់បានគិតឲ្យដល់ណាហ្នឹងហើយអញ្ចឹងបានអាត្មាចេះតែខំឲ្យមកពីខ្លួនឯងវាឈឺច្រើនផងណាដល់យកសាលាឲ្យពលរដ្ឋនៅព្រំដែននឹងគាត់កំសត់គាត់ស្នើសុំមកអាត្មាសុកចិត្តលំបាកខ្លួនឯងទៀតណាទៅធ្វើប្រហែលជា50000អីហើយសាលាហ្នឹងព្រោះធំដែរ32ម៉ែត្របដោយទៅតឹង9ម៉ែត្រធំហើយនៅតុកនៅកៅអីគ្រូនៅក្តារខៀនអីទៀតវាច្រើនណាមកពីឈឺច្រើនបានចេះតែខំកាពះអាលៀកផងពុះវៀនផងឥឡូវទៅពិនិត្យពេទ្យនេះចេះចុកកគេថាលើសឈាមមកមុខទៀតឲ្យវាឆាប់បន្តិច ហ្នឹងហើយណាហើយចិត្តតែខំទៅអាត្មាទៅទៅឲ្យវានៅឈ្មោះអាត្មាញាតិញោមនឹកអាត្មាគ្រាន់តែវាយពនាមអាត្មាទៅញោមអាចស្ដាប់ពាក្យសម្ដីអាត្មាទូមានអប់រំបាននៅក្នុងអ៊ីនធឺណិតណាវត្ថុក្តីទូរទស្សន៍ក្តីគេរក្សាសម្លេងអាត្មានៅហ្នឹងហើយបធម៌មិនខ្វះទេនៅវាខ្វះតែយើងមានពេលវេលាស្ដាប់ឬមិនស្ដាប់ពេលវេលាមានតើយើងយកចិត្តទុកដាក់ឬមិនយកចិត្តទុកដាក់ណាហ្នឹងហើយដែលអាត្មាធ្លាប់បញ្ជាក់ថាធម៌លោកទេសនាដាក់មីក្រូនេះមិនងាយចាំទេបើកតុយលេខតុងទីនណាគេជាពាក់លុយអីចាំរាប់ឆ្នាំក៏នៅតែចាំដែរណាហើយទៅស្វែងរកទីពឹងសារណៈទៅមុខទៀតមិននឹងកើតណាតខំណាដែលយើងចំណាយពេលវេលាជីវិតរបស់យើងឲ្យមានតម្លៃគ្រប់គ្នាណាឲ្យទៅជាជីវិតសារោជីវិតដែលមានក្លឹមគ្រប់គ្នាណាញាតិញោមណាសូមអនុមោទនាជីវិតនៅមានក្លឹមគឺនៅត្រង់ញោមមានទានមានសិលមានភាវនាចាំទុកណាញោមណាអាត្មាមានសិលសមាធិបញ្ញាហ្នឹងហើយមានអ្វីមិនប្រសើរស្មើដោយមានសទ្ធាមកទៀតទ្របអ្វីមិនប្រសើរស្មើដោយអរិយទ្របលោកអ្វីមិនប្រសើរស្មើដោយលោកកតរៈនេះត្រជាក់អ្វីមិនប្រសើរស្មើនឹងញោមត្រជាក់ផ្លូវចិត្តតិចអីក៏អត់ស្មើស្មើនឹងតិចផ្លូវចិត្តដែរញោមមានទ្របញោមធ្វើបន្ទប់ស្អាតធ្វើម៉ាស៊ីនតិចដាក់មកបើអាម៉ាស៊ីនតិចដាក់8 9សេះកុំដាក់មួយសេះបើអាតិចមែនតើគ្រាន់តែចុចទៅតិចក៏ណាប៉ុន្តែដាក់ម៉ាស៊ីនតិចនៅម៉ាស៊ីនតិចបើយើងក្តៅកាយយើងចូលម៉ាស៊ីនតិចវាតិចមែនទេប៉ុន្តែបើថាក្តៅក្នុងចិត្តនេះហើយកុំថាឡើយដល់ដេកម៉ាស៊ីនតិចទៅក្នុងទូទឹកកកក៏វាអត់តិចដែរមែនទេអញ្ចឹងតិចអ្វីមិនប្រសើរស្មើដោយតិចផ្លូវចិត្តដែលអាត្មាធ្លាប់សួរញោមតែធ្លាប់ឃើញយៈដែរអត់នោះណាយៈនៅលើឆាកនេះវាមានចកោមមែនប៉ុន្តែយៈចកោមនេះបើអត់ដែលមកខំពីងទឹកឲ្យបែកទេណាហ្នឹងហើយគ្រាន់តែកំឡាក្មេងឲ្យយំប៉ុន្តែចាស់ចាស់សើចសប្បាយប៉ុន្តែបើអាយៈក្រោមឆាកនេះអត់ចកោមមែនប៉ុន្តែខឹងតើងខ្ទេចពីងទឹកតើងខ្ទេចទូទស្សន៍តើងក៏ប៉ិតខ្ទេចចានស្រាក់ណាខ្លាំងណាស់ណាអញ្ចឹងយៈក្រៅខ្លួនមិនគួរឲ្យខ្លាចទេអ្វីដែលគួរខ្លាចខ្លាចយៈក្នុងខ្លួនណាអញ្ចឹងត្រជាក់អ្វីមិនប្រសើរស្មើនឹងយើងត្រជាក់ផ្លូវចិត្តនេះអប់រំហាត់ពុតលត់ដំខ្លួនឲ្យបានល្អកាយវិវេកចិត្តវិវេកឧបធិវិវេកពលត្រូវក្នុងសមថវិបស្សនាហាត់ពុតលត់ដំអប់រំចិត្តផងកុំគ្រាន់តែស្ដាប់សិលដូចគ្នាដែរបើមិនគ្រាន់តែញោមថាតាមលោកឲ្យបានសិក្ខាបទបានសិលអត់ទេសិលហ្នឹងមិនចាំបាច់ទៅថាតាមលោកទេចេតនាហាំងភិក្ខវេសីលង្វទាមិព្រះអង្គបដៅភិក្ខុមនាលភិក្ខុទាំងឡាយចេតនាជាទូសិលការវាចាជាទូរបស់សិលអ្នកវាចាមិនប្រព្រឹត្តកន្លងនៅសិក្ខាបទនោះនោះឈ្មោះតអ្នកមានសិលបើយើងមិនប្រព្រឹត្តកន្លងសិក្ខាបទ5ឈ្មោះតមានសិល5មិនប្រព្រឹត្តកន្លងសិក្ខាបទ8ឈ្មោះតមានសិល8មិនបាច់ទៅថាតាមលោកទេសិលហ្នឹងវាកើតនៅត្រង់យើងវាចាមិនប្រព្រឹត្តកន្លងនៅសិក្ខាបទនោះនោះណាញាតិញោមសូមអនុមោទនាហើយឆ្នាំហ្នឹងហ្នឹងហើយឥឡូវយើងដុតធូបថាម៉េចដុតធូបឲ្យត្រូវណាពេលយើងដុតធូបអោលោកអ្នកមានគុណប៉ាម៉ាក់ជីដូនជីតាញាតិកាទាំង7សន្តានថ្ងៃនេះខែមន់សន្តរដូវចូលឆ្នាំភ្ជុំបិណ្ឌណាកូនចៅទាំងអស់នឹកគុណអ្នកម្ដាយនឹកគុណលោកឪពុករលឹកគុណអ្នកម្ដាយរលឹកគុណលោកឪពុកបាននិមន្តព្រះភិក្ខុសង្ឃអង្គសាមណេរចាក់ព្រឹទ្ធាចារ្យអ្នកទ្រង់សិលមកជាអធិបតីទទួលចំណែកបុណ្យនេះផងសូមអ្នកម្ដាយនិងលោកឪពុកទទួលដឹងឮទទួលយកនៅចំណែកបុណ្យដែលកូនចៅប្រុសស្រីធ្វើក្នុងខែមន់សន្តរដូវជាការនឹកគុណរលឹកគុណលោកអ្នកមានគុណដុតធូបនឹកគុណគាត់មិនមែនដុតធូបហៅឲ្យគាត់មកហូបទេតោះណាមិនមែនដុតធូបហៅឲ្យគាត់មកហូបទេណាហ្នឹងហើយអត់បានទេហើយអាត្មាច្រើនតែលើកជាឧទាហរណ៍ណាម្ដាយឪពុកគ្រប់រូបយាយតានៅមុខអាត្មាតើញោមចង់បានមួយថ្ងៃដែលគេចំណាយអស់5000លុយខ្មែរទៅទិញមកហូបត្រីឆ្អើបន្តិចយកមកស្លសឡក់ឲ្យញោមហើយសម្ដីទុនភ្លុនអិរិយាបថទុនភ្លុនថ្វាយអង្គមញោមមួយថ្ងៃចំណាយ5000លុយខ្មែរតើញោមយក5000ឬក៏ពេលស្លាប់ទៅគេទិញសំណែន5000ដុល្លារយក5000ឬយក5000លុយខ្មែរ5000លុយខ្មែរកូនខ្លះច្រើនដដើខុសសប្ថ្ងៃនេះឃើញភិកច្រើនណាពេលនៅរស់ពូកត្រឹមតម្លៃ70 80ដុល្លារអត់ហ៊ានទិញឲ្យគាត់សម្រានទេឲ្យដេកអានៀបព្រោះសម្រានអានៀបណាហើយផ្ទះគាត់ធ្វើប៉ុណ្ណាណីយាយតាមកដេកខ្ទមនៅក្រោមនេះក៏ថាបានភិកច្រើននៅជាមួយកូនអត់កើតព្រោះយប់ឡើងគេលេងលងអីមើលទូទស្សន៍លំឡងគាត់ស្រាប់ធអីអត់កើតផ្ទះខ្លួនឯងខំប្រឹងរកស៊ីលីសៃរ៉ៃពុនសំលុយកាក់ប្រាក់កាសតាំងពីក្មេងមករហូតទល់គ្នាចំណាស់70 80ទៅធ្វើខ្ទមនៅក្បែរផ្ទះកូនវិញពីរនាក់យាយតាហើយសម្រាននៅអានៀបកូនគេអត់គិតគូសោះដល់ទៅពេលស្លាប់ហើយគេទៅកំងប្រឈូសអាណា3 4000ឲ្យមានពូកនៅខាងក្នុងហ្នឹងឲ្យស្អាតល្អឥឡូវយាយយកអា3 4000ដុល្លារហ្នឹងមានពូកនៅក្នុងហ្នឹងស្រាប់ឬក៏យកអា70 80ដុល្លារណាឃើញអញ្ចឹងច្រើនហើយអ្វីដែលអាត្មាខំអាត្មាគិតថារាល់ថ្ងៃនេះបញ្ជ្រាបសម្រាប់ញាតិញោមទទួលដោះចេះដឹងបានតិចណាស់ស្ដាយធម៌ព្រះណាស់ញោមហើយខំបួសសិក្សារៀនសូត្រពីលោកគ្រូមកឡូវលោកសកុតទៅបាត់សិក្សាខ្លួនឯងដើរស្វែងរកចំណេះ នៅវត្តតាំងពីអាយុ6ឆ្នាំចេញពីវត្តទៅសិក្សាស្រុកទេសគេផ្សេងផ្សេងតាមខេត្តនានាប្រមូលចំណេះដឹងមកយកមកអប់រំញាតិញោមតែមើលកម្រិតនៃការទទួលយករបស់ញាតិញោមតិចតួចបំផុតដែលញោមបានយល់ដឹងបើធម៌ទេសនាផ្សាយវត្ថុផងទូរទស្សន៍ផងលោកទេសទេសតលោកយាយបើកមែនវត្ថុប៉ិនមានស្ដាប់ធម៌ណាណាលោកឯងចេះទេសកោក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 មកលើក្រែហ្នឹងបើអត់អស់ថ្មអត់អលត់ឯងយាយនៅត្រង់ជ្រូកមកចក្រាតបាយណាបាទហ្នឹងហើយលោកនេះទេសកោកកោកយាយច្រែកពីត្រង់ជ្រូកមកមិនហើយបើណាដាក់បាយជ្រូកហើយនៅដាក់ហើយម៉ែចោះជ្រូកបើមិញលោកបានប្រហែល1លាន2សែនងាប់ខែមុនក៏អញ1លាន4សែនអញអត់លក់ផងខាតអស់2សែនទៀតហើយលោកចេះទេម្នាក់ឯងណាលើក្រែណាអាណិតធម៌ព្រះហើយពីថ្ងៃពីព្រឹករហូតទល់ល្ងាចវារវល់រឿងនេះរឿងនោះរឿងចកានរឿងឆ្នាំងរឿងជ្រូកគោក្របីដំរីសេះមាន់ទៀតរវល់រហូតជីវិតនេះរកពេលសន្សំសេចក្តីល្អអត់មានណាដល់ល្ងាចឡើងយប់ឡើងម៉ោង9ម៉ោង7ឥឡូវអង្គុយមើលរឿងភាគម៉ោង9បើចប់រឿងភាគទៅវាអត់បានស្ដាប់ធម៌ទៀតមិនមែនស្ដាប់វិទ្យុទេវិទ្យុស្ដាប់ញោមវិញបាត់លឹងទល់ភ្លឺហើយបានអីចេះណាវាតោះឲ្យស្ដាប់ដោយយកចិត្តទុកដាក់ហើយបើមិនជឿសួរញាតិញោមកុំសួរធម៌អីជ្រៅតានិយាយជាមួយលោកហ្នឹងអត់ចេះនិយាយផងកូនចៅយើងឥឡូវនេះបើមិនដឹងប្រើភាសាជាមួយលោកយ៉ាងម៉េចទេណាមែនទេនិយាយជាមួយលោកសច្ចាសបាបហ្នឹងហើយណាហើយបើឃើញប្រសងនិមន្តមកលោកមកហើយលោកមកហើយលោកមកហើយណាមែនប្រគុណម្ចាស់ប្រកាសណាលោកម្ចាស់និមន្តមកហើយលោកមកហើយលោកមកហើយបាទណាច្រើនតែចឹងកូនចៅយើងសពថ្ងៃនេះតាមពិតភាសាសម្រាប់ផ្សើប្រើជាមួយសង្ឃវាមានសង្ឃស័ព្ទរាជស័ព្ទរាជស័ព្ទណាសម្ដេចព្រះសង្ឃរាជលោកចែកអញ្ចឹងណាសង្ឃស័ព្ទរាជស័ព្ទរាជស័ព្ទសង្ឃស័ព្ទស័ព្ទដែលគេប្រើតែសម្រាប់សង្ឃរាជស័ព្ទស័ព្ទដែលគេប្រើសម្រាប់តកូលស្ដេចណារាជស័ព្ទស្រើយសម្រាប់ពីមន្ត្រីរាជការចាប់ពីឧត្តមមន្ត្រីវរៈមន្ត្រីអនុមន្ត្រីរហូតដល់ប្រជាពលរដ្ឋសាមញ្ញធម្មតាណាសង្ឃស័ព្ទរាជស័ព្ទរាជស័ព្ទហ្នឹងចែកដាច់ពីគ្នាប៉ាន់យើងច្បោកច្បល់រាល់ថ្ងៃនេះណាពាក្យលោកហ្នឹងលោកស្រីអ្នកនាងកញ្ញាឯកឧត្តមលោកជំទាវអីតាសម្រាប់ប្រសងនិងប្រសក់ប្រសក់អត់ប្រើពាក្យលោកទេសំបីតែប្រធេរៈដែលបួសមុនក្រោយសុំបួសតណាលគ្នាសុំនិស័យមុនគ្នាក្រោយគ្នាបួសតណាលគ្នាគ្រាន់តែសុំនិស័យមុនក្រោយណាក្នុងវិន័យគ្រាន់តែសុំនិស័យមុនក្រោយបួសតណាលគ្នាសុំនិស័យមុនក្រោយភិក្ខុដែលសុំនិស័យក្រោយនេះអត់ហ៊ានហៅភិក្ខុដែលសុំនិស័យមុនហ្នឹងថាលោកនេះលោកនោះផងណាហៅថាប្រធេរៈហើយលោកដែលសុំនិស័យមុនហៅថាអវសោមនីលអវសោដ៏មានអាយុណាមនីលប្រធេរៈដ៏មានអាយុឃើញទេនៅក្នុងវិន័យលោកនិយាយច្បាស់អញ្ចឹងចែកដាច់ពីគ្នាណាប៉ុន្តែយើងច្រើនតែច្បោកច្បល់មកពីអត់ស្ដាប់អត់ស្ដាប់ណាហើយបើហៅអញ្ចឹងផងប្រមាទតាក់ចូលផងធ្វេសប្រហែសសេចក្តីប្រមាទនឹងចូលផងបាបពេញទីណានឹងអញ្ចឹងហើយបើយើងអត់មានសេចក្តីប្រមាទទេគ្រាន់តែថាដោយមិនចេះចាំមិនយល់ទេអត់អីទេណានឹងអញ្ចឹងហ្នឹងហើយចូលរឿងយើងនេះតើយើងត្រូវធ្វើអ្ម៉េចដើម្បីឲ្យបានដល់អ្នកម្ដាយដោយអាត្មាបញ្ជាក់ខ្លីខាងដើមណាសង្ឃមហិសុបតិតាតម្កល់ទៀននៅល្អហើយក្នុងសង្ឃណាលោកស្លាប់ទៅហើយមានតែផ្លូវហ្នឹងទេអត់មានផ្លូវណាក្រៅពីផ្លូវហ្នឹងទេហើយប្រវត្តិពឹស្ដាហ្នឹងវាមានប្រវត្តិតាក់ទងរឿងតាំងពីដើមមកដែររីឯខួបដោយអាត្មាបញ្ជាក់អង្កាលបុណ្យថ្ងៃទី4អញ្ចឹងដែលញោមសួរអាត្មាដោះស្រាយសំណួរឲ្យស្ដាប់ចង់សួរអីឆ្ងល់រឿងសួរអីមកហ្នឹងណាតែគាត់សួរថាស្លាប់ទៅហើយ7ថ្ងៃធ្វើ7ថ្ងៃបានលើស7ថ្ងៃធ្វើអត់បាន100ថ្ងៃបានធ្វើបានលើស100ថ្ងៃធ្វើមិនបានអីហ្នឹងមកបកស្រាយឲ្យស្ដាប់រឿងហ្នឹងហើយណាបុណ្យបាបគុណទោសមានដែរឬអត់កូនរលឹកគុណតបគុណមេដាបៃតាមិនដឹងគុណមិនរលឹកគុណមិនតបគុណទទួលទោសយ៉ាងម៉េចអីយ៉ាងម៉េចយើងស្ដាប់ហើយណាអញ្ចឹងរឿងគម្រប់ខួបនេះដូចអាត្មាធ្លាប់បញ្ជាក់ហើយណាជាអត្តន័យនៃការរលឹកនៃការដែលលោកស្លាប់ទៅមួយសប្តាហ៍មាន7ថ្ងៃមួយថ្ងៃសម្រាប់កំណត់ដឹងថាថ្ងៃនេះគម្រប់មួយសប្តាហ៍ហើយមួយខែ29ថ្ងៃឬ31ថ្ងៃមានមួយថ្ងៃសម្រាប់កំណត់ដឹងថាថ្ងៃនេះគម្រប់មួយខែហើយមួយឆ្នាំ365ថ្ងៃ2ដល់10ខែមានមួយថ្ងៃសម្រាប់កំណត់ដឹងថាថ្ងៃនេះគម្រប់មួយឆ្នាំហើយនេះគ្រាន់តែជាអត្តន័យគម្រប់តែយើងធ្វើខុសពីថ្ងៃហ្នឹងក៏អត់តោះខុសអីដែរណាការបូជាដ៏ប្រសើរព្រះសម្មាសម្ពុទ្ធមុនព្រះអង្គបរិនិព្វានមួយម៉ាត់ទៀតឲ្យញោមយល់ពីការគោរពប្រតិបត្តិក្នុងសាសនានេះមុនព្រះអង្គបរិនិព្វានព្រះអង្គបានផ្ដាំសុផតភិក្ខុណាមនីលសុផតភិក្ខុអស់ពីតថាគតទៅមនីលអនន្តអ្នកអស់ពីអង្គអញតថាគតទៅអ្នកទាំងឡាយត្រូវមានការសាមគ្គីគ្នារួបរួមគ្នាជារង្វង់សង្ឃតែមួយរវាងសង្ឃនិងសង្ឃរវាងសង្ឃនិងប្រសក់ណាជាពិសេសអ្នកអាចពន្យល់ដល់អ្នកដែលមិនទាន់យល់អំពីការបូជាការបូជាដ៏ប្រសើរមិនមែនការបូជាដោយមាសប្រាក់ពេជ្រកែវកងវត្ថុមានតម្លៃទេបើឥឡូវនេះមិនត្រឹមតែការកូនដេញពលាទេសំបីតែប៉ុនខ្មោចក៏ដេញពលាដែរអ្នកខ្លះណាហើយដល់យើងឃើញអញ្ចឹងដូចសង្វេគណាហ្នឹងហើយបើថាការចុះវាជាទំនៀម ហើយកូនខ្លះកាលម្ដាយឪពុកនៅរស់មិនបានមើលថែរក្សាគាត់ដល់តែស្លាប់ហើយឲ្យអាចារ្យចិនគេដេញពលារងៃចូលរួមបន់សពម៉ែបានបានខ្លាចឆុងចេះមួយចុះពីរទៀតប៉ុន្តែអញ្ចឹងញោមប្រុសនៅនេះដែរបាទញោមចាបាទហ្នឹងហើយមកគ្រាន់តែបញ្ជាក់ឲ្យយល់ហ្នឹងហើយរកអាចារ្យចិនគេដេញពលាប៉ុន្តែញោមចាខ្មែរទេរកអាចារ្យចិនគេដេញពលាចង្រៃមាត់អាចារ្យហ្នឹងទៅទៀតអូនេះនាងឯងនាងកនេះឆ្នាំនេះឆុងទៅចូលរួមបន់សពម៉ែសពឪមិនបានទេខ្លាចខ្លាចឆុងរស៊ីម្លើងប្រៃលែងអីចេះមួយចុះពីភ្លើងឆេះផ្ទះគ្រោះថ្នាក់ដល់ជីវិតចេះអត់ហ៊ានចូលបន់រួតសពម៉ែទៀតមានច្រើនសពថ្ងៃនេះណាសពចិត្តឈរមើលពីចម្ងាយហ្នឹងហើយដល់ទៅពេលបន់សពហើយអូគេចាប់ដើមមកឈរចង្អុលណែស្រីពៅណារបស់គ្រូច័ន្ទប្រាប់អញអាចារ្យច័ន្ទប្រាប់អញរូបថតអីហ្នឹងរបស់គាត់ហ្នឹងទុកក្នុងផ្ទះអត់បានទេចង្រៃនាំអពមង្គលប្រមោដុតចោលអស់អាណាដុតចោលដុតចោលអាណាយកប្រគេនលោកគេលោកអត់ទៅស្បែកជើងរបស់របរខោអាវចាស់ចាស់ហ្នឹងចង្រៃណាស់ឆុងហើយនាងនោះគ្នាមិនយល់ដែរប្រមោដុតចោលយកទៅចោលស្រាក់ទឹកអស់អាកត្រកស្លាស្បែកជើងអាវរូបថតអីគាត់របស់គាត់ទុកជាអនុស្សាវរីយ៍គ្រាន់នឹកឃើញគាត់អត់ទេយកដុតចោលអស់ប៉ិនដល់ហើយអាទូលុយមាសក្នុងទូរបស់គាត់នោះចាក់ចែកគ្នាអត់មានគិតតែឆុងសោះអត់ឆុងអាលីងហើយយើងគិតយើងសង្វេគពិចារណាអណោចអធមទៅបង្វែរទិដ្ឋិមកវិញណាម្ដាយឪពុករបស់យើងនេះអត់មានថ្ងៃណាដែលឆុងជាមួយកូនចៅទេគាត់មិនដែលផ្ដល់ទុកទោសឲ្យយើងទេណាបើគាត់ផ្ដល់ទុកទោសឲ្យយើងគាត់ស្លាប់ទៅហើយឆុងជាមួយយើងទៅជួបមុខគាត់ធ្វើបន់ជាមួយគាត់មិនបានអញ្ចឹងនោះគាត់ដូចបដឹងតាកូននឹងវាឆុងនាំចង្រៃដល់ស្លាប់កូននឹងដូចអត់ទុកទេមែនទេញោមអត់ទ្រាំពោផ្ទៃ9ខែ10ថ្ងៃបង្កើតមកហើយថោឈាមទាំងធ្លុកទាំងធ្លុកចិញ្ចឹមរហូតដល់ធំកំមុំកំឡោះទេអញលោតទម្លាក់ចេញបាត់ហើយមែនទេប៉ិនគាត់អត់ដែលគិតថាកូននឹងវានាំចង្រៃសោះគិតមេត្តាចិត្តគិតថាកូនខ្ញុំចៅខ្ញុំស្រឡាញ់ស្មើដល់ជីវិតណាស្រឡាញ់លើសជីវិតរបស់គាត់ទៅទៀតណាប៉ិនយើងអត់បានគិតដល់ហរតីរបស់គាត់ពេលខ្លះអ្នកណាដែលអស្ចារ្យជាងម្ដាយឪពុកត្រង់នឹងហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គតាំងនាមថាជាអាហន័យបុគ្គលផងជាបពទេវាជាទេវតាក្នុងផ្ទះផងជាព្រះព្រហ្មផងណាដែលជាព្រះព្រហ្មមកពីលោកចិញ្ចឹមយើងដោយព្រហ្មវិហារធម៌4សង្គ្រោះយើងដោយសង្ឃហធម៌5អាចារ្យខាងដើមពាក្យបាពាក្យចាស់នេះមេដាបិតាជាអ្នកបង្រៀនណាទេវតាក្នុងផ្ទះថែរក្សាកូនគ្រប់ពេលវេលាទាំងអស់ឈឺយប់យកកូនទៅពេទ្យយប់ឈឺថ្ងៃយកកូនទៅពេទ្យថ្ងៃគ្រប់សពបែបយ៉ាងណាប៉ិនយើងអត់ដែលនឹកពីតម្លៃរបស់គាត់សោះណាអត់នឹកពីតម្លៃរបស់គាត់សោះហើយប្រៀបហាក់បីដូចជាធនាគារមួយយ៉ាងធំសម្រាប់កូនចៅបើធនាគារឯកជននៅខាងក្រៅធនាគាររដ្ឋក្តីឯកជនក្តីតើយើងយកប្រាក់ទៅដាក់ហើយដែលអាចដកបានហ្នឹងវាតតែមានកាត ATM មានអីហើយថ្ងៃសៅរ៍អាទិត្យដកបានតែ1000ដុល្លារទៀតប៉ុន្តែម្ដាយឪពុកនេះបើយើងកុនកដាលយប់ទេមករើងកដាលយប់អត់សោះទៅខ្ចីបុលអ្នកដតីចង់បាន2000ឲ្យ2000ចង់បាន3000ឲ្យ3000ចង់បានដុល្លារឲ្យដុល្លារចង់បានខ្មែរឲ្យខ្មែរតែធនាគារយើងដាក់ខ្មែរដកបានតែខ្មែរដាក់ដុល្លារកុងដុល្លារដកបានតែដុល្លារទេមែនទេអ្នកប្រើធនាគារហើយដកបានតែ1000ទេបើដកកាតតែម៉ែនេះអត់បាច់ដាក់កាតអត់បាច់ដាក់លុយទេដកបានគ្រប់ពេលឃើញទេអ្នកណាអស្ចារ្យជាងគាត់ទៀតដែលយើងគិតពិចារណាណាមិនគួរណាយើងលះបង់គាត់កាតឲ្យនៅរស់មិនបានថែរក្សាឲ្យស្លាប់ទៅឲ្យខ្លាចឆុងខ្លាចចង្រៃអត់ទេនៅរឿងសក់រឿងຕົកវាអាស្រ័យលើខ្លួនយើងដូចអាត្មាបញ្ជាក់ខាងដើមអញ្ចឹងណាដូចអាត្មាបញ្ជាក់ខាងដើមអញ្ចឹងហ្នឹងហើយប៉ុណ្ណឹងចោះមើលទៅ20នាទីហើយអាត្មាចង់វិលទៅព្រះអង្គគ្រូវិញចោះដូចជាមិនចង់វែងទៀតទេណាហើយចង់បញ្ជាក់ណាណាសក់របស់បឋិជនយើង4យ៉ាងណាសក់ពីព្រោះមានទ្រព្យសក់ពីព្រោះការចាយវាយទ្រព្យសក់ពីព្រោះការងារដែលប្រសិជ្ជៈនៅទោសក់ពីព្រោះមិនជាពាក់បំណុលគេណាប៉ុន្តែមានទ្រព្យហ្នឹងយើងប្រើប្រាស់ទ្រព្យឲ្យត្រូវប្រើត្រូវតាមកន្លងធម៌ប្រហែលយ៉ាងដឹងទេចាំទេអត់ដឹងទេមកមាន4ណាដោះបំណុលចាស់ដោះបំណុលថ្មីកប់ទុកក្នុងបធរណីបោះចូលក្នុងជ្រោះជ្រៅណាដោះបំណុលចាស់គឺចិញ្ចឹមមាតាបិតាដោះបំណុលថ្មីបុត្រភរិយាដោយអាដាមលោកជំទាវថ្ងៃនេះបានធ្វើបន់ទុកជាកំណត់ទ្រព្យណាទៅអនាគតជាតិទៅណាឲ្យរឹងរិតតែប្រសើរទ្វេឡើងជាងបច្ចុប្បន្ននេះណាឲ្យខ្ពង់ពោះញ៉ាំងពីជីវិតពីអនភាពទៅកាន់ឧត្តមភាពណាពីហីនជីវិតទៅកាន់ឧត្តមជីវិតណាញ៉ាំងពីអនភាពទៅកាន់ឧត្តមភាពញ៉ាំងជីវិតពីជីវិតអសារោជីវិតដែលធ្លាប់តែមិនមានក្លឹមទៅជាជីវិតសារោជីវិតដែលមានក្លឹមហើយជីវិតដែលមានក្លឹមនៅត្រសិលសមាស្ទានសិលភាវនាសម្រាប់ញាតិញោមសម្រាប់អាត្មាក្លឹមរបស់អាត្មាសិលសមាធិបញ្ញាដែលអាត្មាធ្លាប់បញ្ជាក់ថាណាមានអ្វីមិនប្រសើរស្មើដោយញោមមានសទ្ធាទ្រព្យអ្វីលើលោកនេះមិនប្រសើរស្មើដោយអរិយទ្រព្យលោកអ្វីមិនប្រសើរស្មើដោយលោកកតរៈត្រជាក់អ្វីមិនប្រសើរស្មើនឹងញោមតិចផ្លូវចិត្ត ណាកាយស្រណុកអ្វីមិនប្រសើរស្មើនឹងកាយនេះឈប់ធ្វើនៅអំពើបាបហើយលើកប៉ុណ្ណឹងយល់ទេពាក្យនឹងមានតម្លៃណាស់ដែលអាត្មាកំពុងតតសេចងក្រងប្រៀបធៀបជាមួយនឹងធម៌របស់ព្រះដែលមានពភាកយកមកបញ្យល់ណាប៉ុន្តែវាអត់មានពេលបាននៅតនេសំបីតែសភៅមុននឹងទៅសេ14ឆ្នាំហ្នឹងហើយឆ្លៀតបានតិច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 មានអ្វីហ្នឹងសេរីសួស្តីក៏គេផ្ដាំទៀតបើចិត្តបាទណាគេផ្ដាំបើចង់មានសេរីវាតតែញោមមានសិលណាសិល5ឆ្នាំថ្មីពជាប្រុសស្រីអ្នកស្រុករៀងអាយនឹងនាំឲ្យខ្លួនដល់ក្តីសប្បាយគ្រប់រូបគ្រប់កាយផុតទុកផុតភ័យចង់មានសេរីសួស្តីរក្សាសិក្ខាបទឆ្នាំហ្នឹងណាទេវតាគេផ្ដាំមកអញ្ចឹងហើយរបៀបរៀបទេអាត្មាផ្ដាំតិចចុះចាស់បុរាណណាថ្ងៃទេវតាចុះរៀបចំផ្ទះសម្បែងឲ្យស្អាតគ្រឿងសក្ការៈបូជាមានទៀន5ធូប5ការភ្ញីហ្នឹងហើយយើងអ្នកកាន់ពុទ្ធសាសនាមិនបាច់ដាក់បាយសីក៏បានហ្នឹងហើយតែទៀន5ធូប5ការភ្ញីមកណាហើយផ្កាឈូក10តងដាក់ថោសងខាង5 5តងមកពិសេសណាស់ទឹកស2កែវមិនមែនស្រាស2កែវទេណាទឹកស2កែវមកទឹកដោះគោស្រស់2កែវមកព្រោះសោយសឹកពេកឆ្នាំនេះទឹកដោះស្រស់ណាផ្លែឈើមួយក្បាក់2ក្បាក់ឲ្យសងខាងមកបានណានេះជាការគូហើយចាស់បុរាណលោកធ្វើអញ្ចេះទៀតពេលមុនទេវតាចុះហ្នឹងរៀបចំផ្ទះសម្បែងស្អាតម៉ាតហើយរៀបចំគ្រឿងសក្ការៈរួចចប់សពគ្រប់ហើយនាំកូននាំចៅងូតទឹកស្លៀកពាក់ឲ្យស្អាតមកអង្គុយបត់ជើងមុខគ្រឿងសក្ការៈហ្នឹងថ្វាយអង្គមពុទ្ធពធប្រសង្ឃមានអតិពិសោស្វាខាតោសុបរិចាណោពេលទេវតាចុះមកទទួលពរពីទេវតាប៉ុន្តែពរនេះទេវតាឲ្យយើងអត់បានទេសេរីសួស្តីវានៅក្នុងខ្លួនយើងសេរីមុខសេរីទ្រូងសេរីដើមនៅចុងជើងអាមុខនេះសំដៅដល់វជ័យភេទរបស់យើងនេះកំពោលពាក្យពោលបបោប្រាស់ញុះញង់ជាបចោដៀលថ្មេះសេរីនៅមាត់នឹងបាត់ឃើញទេណាអាទ្រូងនេះកាលណាយើងមិនក្រៅកាហាយខឹងក្រោតច្រើនណាសេរីនៅទ្រូងមួយទៀតណាចុងជើងនេះកុំយកកាយយកជើងតតធាក់មេដាបៃតាសេរីនៅនឹងជើងហើយទៀតឃើញទេណាអានឹងអញ្ចឹងហ្នឹងហើយប៉ុណ្្នឹងចុះសូមបានបុណ្យបានសល់តាមបរិស័យជ្រះថ្លារៀងៗខ្លួនសូមអនុមោទនាបុណ្យសាធុសាធុអនុថែគ្រាន់តែស្ទាបស្ទាបស្ទុះរបងខ្ញុំហើយបានច្រើនប្រភេទច្រើនបែបច្រើនបទច្រើនស្ថានរបស់ព្រះអង្គរួចហើយអញ្ចឹងក៏ពេលវេលាគិតថាសំកាលតែខ្ញុំកណាគ្រាន់តែសុំសម្រួលក្នុងការបានសម្ដែងពធកតនំវាចនំធម្មទេសនាជាអត្ថាធិប្បាយជាពន្យល់ជាប្រវត្តិហេតុបុគ្គលាទិដ្ឋានព្រះអង្គក៏ឆ្លៀវឆ្លាស់ក្នុងព្រះពុទ្ធសាសនាយើងចង់ទាញអារម្មណ៍អស់លោកញោមញាតឯកឧត្តមដែលយើងថាជាអ្នកកាន់ព្រះពុទ្ធសាសនាហ្នឹងអូត្រង់ផ្លូវប្រកបមែនហើយពុទ្ធាំងសរណង្កិច្ឆាមិណាក៏ប៉ុន្តែកុំជ្រុលនិយមហួសទៅដល់ថាមានតែពុទ្ធមួយអង្គនោះព្រោះថាយើងមានការរាប់អានចដូនជីតាប្រពៃណីដែលមានមកគួរតែរក្សាឲ្យបានដើម្បីជាគុណប្រយោជន៍របស់ជាតិសាសន៍ខ្លួនយើងភាពុទ្ធភាសិតយើងបានដឹងហើយថាការមានប្រយោជន៍គួរខំធ្វើវិជាចេស្ទើគួរបំពេញអកុសលនៅមានគួរលះចេញជួយមានចំណេញគួរខំជួញទោះបីព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់សម្ដែងថាកលេសេមិរវន្តោកេចតិតិលោកបានត្រាស់ដឹងនៅថងលោកធ្វើដំណើរចឹងផងលោកកាប់ឆ្កាបដើទៅផងអញ្ចឹងយើងកាន់ព្រះពុទ្ធសាសនាក៏ដូច្នោះដែរភាសាខ្មែរក៏ថាចេះសែបវិសំចេះប្រគុំវាព្រោះការររឿងអីហ្នឹងខាងពុទ្ធសាសនាវត្តអារាមក៏រៀបចំតាមវត្តអារាមអញ្ចឹងទៅញោមណាតាមផ្ទះតាមបែងកន្លែងលំនៅប្រពៃណីក៏អស់តាមតែញោមពោះមនុស្សបឋមនៅកន្លែងសុកហ្នឹងណាធ្វើបានសុខធ្វើបានចម្រើនទៅចេះតែរក្សាបន្តបន្ទាប់អញ្ចឹងមកខ្លាយជាប្រពៃណីហើយប្រពៃណីហ្នឹងខាងពុទ្ធសាសនាលោកទាញទៅរកភាពត្រឹមត្រូវច្បាស់លាស់ហៅសមាទិដ្ឋិសមាសង្កបោវាចាកមន្តោវាយាមោសតិសមាសមាធិអីហៅមគ្គអង្គ8នោះញោមណាអញ្ចឹងតើតែយើងមានបញ្ញាបានទៅធ្វើធម៌នឹងបានតាន់បើមិនតាន់មានទេទៅធ្វើទានធ្វើសិលធ្វើភាវនាបដើបដើអញ្ចឹងហើយការដែលយើងធ្វើបុណ្យកុសលក្នុងឱកាសនេះឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសក៏បានសព្វនាធម៌អនុថែលោកក៏សម្ដែងមកពេលវេលាគ្រប់គ្រាន់អាត្មាគ្រាន់តែរួបរួមសេចក្តីនៃដែលបានសម្ដែងមកក្រែងថាអោវាខ្លាំងដោយដុំដោយដុំរស់ពេកវាបែកបាក់ថ្នមថ្នាក់វាបាត់ស្ងួនក្រងណាចង់រួបរួមឲ្យយល់អត្ថន័យសេចក្តីសភាសិទ្ធយើងជាខ្មែរជាពុទ្ធសាសនាមកផ្សំដើម្បីរួមជាកម្លាំងពូទៅយើងក៏ខ្លាំង ស្វែងក៏ខ្លាំងស្ដាំក៏ខ្លាំងដៃទាំងពីរនឹងប្រឹងទៅវាបានកើតជាប្រយោជន៍នឹងហើយជាសុខជាចម្រើនជាគុណជាអានិសង្សតាមនៃក្នុងទួនាទីព្រះពុទ្ធសាសនាសម្រួលសម្រួលញោមណាស់ដើម្បីធ្វើដំណើរបដើកាប់ឆ្ការបដើអាខុសខុសយើងចេះទុកទុកវាទៅត្រូវត្រូវយើងប្រមូលមកផ្សំមកអញ្ចឹងហើយណាវធទេសនានឹងចង់បញ្ជាក់សេចក្តីថាញោមបានធ្វើតក្កណានុបទានចុងក្រោយនេះដែលទិសជូនដល់វិញ្ញាណក្ខន្ធលោកយាយឧបាសិកានុបសេកនឹងលោកទៅបាត់ហើយយើងមើលមិនឃើញទេព្រះអង្គទេសនាក៏បានបញ្យលហើយយើងសែនយើងអីនឹងយ៉ាងណានោះនឹងតាមនឹងចោះណាតែនៃធំនោះសត្តានំពុណាតិសោធេតិតិបញ្ញាសភាវៈឯណាជំរះសន្តានចិត្តឲ្យបរិសុទ្ធចិត្តតែនឹកទឹកនឹកទឹកនឹកឧទ្ទិសនឹកឈ្មោះនឹកនាមគាត់ចឹងទៅញោមណាស់ទោះបីមិនមានអីក៏ដោយក៏លើកដៃគោរពនឹកទៅអគុណម៉ែឲ្យធ្លាប់ជួយថប់ចិញ្ចឹមបីបាច់ថែរក្សាហើយក៏គោរពតាមលំអានធម៌ពាក្យពេចព្រានបដៅរបស់មេដាបិតាក៏បានអានិសង្សបានបុណ្យដែរឈ្មោះថាជាអ្នកគោរពតាមដំបូលមានច្បាប់ទម្លាប់ដោយព្រះអង្គថាធំអីជាងបដិបត្តិណាយើងមិនបាច់មានអីក៏នឹកឃើញពាក្យពេចការណែនាំដែលគាត់ខំបង្កើតគាត់ខំថែនឿយហត់ឥតលហែជាច្រើនឆ្នាំហេតុនេះកូនចៅប្រុសស្រីចូលចាំគុណលោកកុំភ្លេចបុរាណផ្ដាំដែលអ្នកចេះចាំគុណលោកជួយជួយឲ្យយើងបានសុខរួបរួមក្រុមគ្រួសារញាតិមិត្តព្រៀងលៀនសន្តានទាំងអស់គ្នានឹងធ្វើបុណ្យធ្វើទានធ្វើសិលធ្វើភាវនាកាន់ច្បាប់កាន់ទម្លាប់តាមស្រុកតាមភូមិតាមប្រទេសឲ្យមានជាលក្ខណៈប្រពៃណីថ្លៃថ្នូរតទៅមុខទៀតជាកូនតបស្នងសងគុណចំពោះមេដាបិតាបងអញ្ចឹងពធទេសនាសំខាលសំវេលាតែប៉ុណ្ណឹងចោះញោមឲ្យព្រោះថាអនុថែលោកបបោបោះពេញរបស់លោកហើយតនេះតំណោះអាត្មាពេញថែមទៀតវោហើយចំសុំប្រម៉ែប្រមូលបញ្ចប់សពគ្រប់សេចក្តីនៃពធមពិសេសទេសនាមិសទាននិងធម្មទានក្នុងឱកាសបុណ្យពិធីខួប7ថ្ងៃឧទ្ទិសមគ្គផលដល់លោកយាយបាសិកានុបសេកព្រមទាំងញាតិកាទាំង7សន្តានរឡងសងខាងអ្នកមានគុណបពការីជនបពវរៈជនកម្មាភិបាលយុទ្ធជននារីអស់លោកមន្ត្រីរាជការទាំងអស់ដែលលោកបានពលីជីវិតដើម្បីជាតិសាសនាមាតុភូមិណាក៏សូមរួមចំណែកមគ្គផលកុសលដល់អ្នកវិញ្ញាណកាពេលពិទិសមគ្គផលដល់វិញ្ញាណលោកយាយបាសិកាស្នប់សេកនេះផងបានទ្រទ្រង់កំណើតជាតិទីឋានបានពងពោះដងឧត្តមសំស័កសុគតិភពសួនាជាភ័យយោភាទាំងអស់គ្នាកំបីគ្លៀងឃ្លាតឡើយគុណបុណ្យមគ្គផលកុសលមួយ